អង so ្គការ PSI និងអង្គការខេមរាសហការធ្វើបច្ច័យបណ្ឌភិបលើយុទ្ធសាស្ត្រការផ្លាស់ប្តូរអេរយាប័តបុគ្គលក្នុងសង្គមតាមបីលកកំពស់សុខមាលភាពសាធរណៈលវិស័យទឹកស្អាតនិងអនាម័យនាថ្ងៃទី13ខែតុលាឆ្នាំ2022នេះអាយុដមម៉ៅដុងអភិបាលរងខេត្តត្បូងឃ្មុំ បានអញ្ជើញជាអធិបតីភាពក្នុងកម្មវិធីស្ដីពីបច្ចុប្បន្នភាពនៃយុទ្ធនាការផ្លាស់ប្តូរអេរយាប័តបុគ្គលក្នុងសង្គមរបស់គម្រោងលើកម្ពស់អេរយាប័តប្រកបដោយសកលមាលភាពប្រចាំខេត្តត្បូងឃ្មុំនិងការប្រកលជូននូវយុទ្ធសាស្ត្រក្នុងសัมភិរីអន្តរកម្មទឹកស្អាតនិងអនាម័យពិធីប្រព្រឹត្តទៅនៅសាលប្រជុំគណៈបញ្ជាការឯកភាពខេត្តដោយមានការអញ្ជើញចូលរួមពីសម្រាប់លោក Jim Monster តំណាងអង្គការ PSI Cambodia លោកលោកស្រីតំណាងរដ្ឋបាលខេត្ត តំណាងមន្ត្រីសុខាភិបាលខេត្តមន្ត្រីអប់រំយុវជននិងកីឡាខេត្តមន្ត្រីអភិបាលយន្តប័ត្រខេត្តទីយត្តការអន្តរវិស័យតំណាងការិយាល័យសហប្រតិបត្តិការជាមួយអង្គការជាតិនិងអន្តរជាតិនិងអ្នកពែព័ន្ធផងដែរនាឱកាសនោះលោកស្រីកុយផល្លានីនាយិកាអង្គការខេមរាក៏បានលើកឡើងពីគោលបំណងនៃកម្មវិធីនេះរបស់អង្គការខេមរាលើកម្មវិធីទឹកស្អាតនិងអនាម័យនៅក្នុងខេត្ត ដោយបានបញ្ហានូវសមិទ្ធផលនិងលទ្ធផលនៃសកម្មភាពនៃការអនុវត្តកម្រងលើការលើកកម្ពស់អេរយាបតប្រកបដោយសុខមាលភាពនិងផែនការសកម្មភាពនេះពេលកន្លងមកនិងត្រូវបន្តអនុវត្តបន្ថែមទៀតនៅក្នុងខេត្តត្បូងឃ្មុំសម្រាប់ឆ្នាំ2023ជាមួយគ្នានោះលោកជីម៉ុលស្តាតំណាងអង្គការ PSI បានបញ្ជាក់ដែរថាអង្គការក៏កំពុងអនុវត្តកម្មវិធីលើកកម្ពស់អេរយាបតប្រកបដោយសុខមាលភាពនៅតាមខេត្តគោលដៅជាច្រើននៅកម្ពុជា ដោយគម្រងនេះជួយលើកកំពស់សកលមាលភាពប្រជាពលរដ្ឋដោយអប់រំពីបញ្ហាអនាម័យបរិស្ថានទឹកស្អាតនិងចំណេះដឹងនានាផងដែរថ្លែងនេះឱកាសនោះអាយុដមម៉ៅដុងអភិបាលរងខេត្តបានមានប្រសាសន៍ថាលទ្ធផលដែលទទួលបាននេះចំពោះការបัญចាប់សកម្មភាពផ្សេងៗរបស់អង្គការខេមរាមិនមែនជាបញ្ហាប្រឈមដល់សង្គមដល់វិស័យទឹកស្អាតនិងអនាម័យជនបទឬរាជរដ្ឋាភិបាលកម្ពុជានោះទេ ការបញ្ចោទពេសកកម្មនេះបានធ្វើឡើងប្រកបដោយប្រសិទ្ធភាពនិងនិរន្តរភាពលើសេវាកម្មដែលខ្លួនបានអនុវត្តគន្លងមកដែលនាយិកាប័តវិសោតនឹងត្រូវបន្តអនុវត្តបន្ថែមទៀតនៅក្នុងខេត្តត្បូងឃ្មុំសម្រាប់ឆ្នាំ2023ឯកឧត្តមបានតរថាការធ្វើបច្ចុប្បន្នភាពនៃយុទ្ធនាការផ្លាស់ប្តូរអេរយាប័តបុគ្គលក្នុងសង្គមរបស់គម្រោងលើកំពពោះអេរយាប័តប្រកបដោយសកល mal ភាពក្នុងគោលដៅដើម្បីធ្វើឲ្យប្រសើរឡើង នៅអិរិយាប័តសុខភាពក្នុងចំណោមប្រជាជនកម្ពុជានឹងធានាឲ្យបានថាប្រជាជនកម្ពុជាស្វ័យរោគនឹងទទួលបានសេវាសុខភាពដែលប្រកបដោយគុណភាពដោយការបន្ធូរបឧបសគ្ផ្នែកហេដ្ឋារចនាសម្ព័ន្ធអយុធមអភិបាលរងខេត្តបានវែកដំណ ্লাই ខ្ពស់ចំពោះកិច្ចការទាំងនេះនិងរំពឹងថាប្រជាពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំនឹងទទួលបានអត្ថប្រយោជន៍ពីកម្មវិធីរបស់អង្គការជាដៃគូនៅយុទ្ធសាសប្រមទាំងសំភារៈនិងឧបករណ៍អន្តរាគមកម្មវិធីទឹកស្អាតនិងអនាម័យ ដើម្បីពង្រឹងប្រព័ន្ធវិស័យសាធារណៈតាមរយៈការត្រួតពិនិត្យនិងស្របសម្រួលតែកតុងសកម្មភាពផ្លាស់ប្តូរអេរយាបទបុគ្គលក្នុងសង្គមនៅតាមមូលដ្ឋានទទួលបានលទ្ធផលកាន់តែល្អប្រសើរបន្ថែមទៀត